ជំរាបសួរអ្នកកូនអូសមើលពេញពេញអូអាយុ4ឆ្នាំអូហៀហាម៉ាតៃ ថ្ងៃអូនអានរឿង អូអាយើង គ្រាប់ពូជ យ៉ាពូជ ថ្ងៃឈប់សម្រាក ឆាឈប់សម្រាក ឧត្តម ឧត្តម និងរក្សា និងរក្សា ទៅលេងផ្ទះ ទៅលេងផ្ទះ ជីដូននៅឯ ទៅកូននៅឯ ស្រុកស្រែ សុខសាយ ជំរាបសួរ ជំរាបសួរ លោកយាយ លោកយាយ ឧត្តម ឧត្តម និងរក្សា និងរក្សា សួរ សួរ លោកយាយអញ្ជើញ លោកយាយបានគេង ទៅណា ទៅណា ជីដូនឆ្លើយ ទៅជួយហើយ យាយទៅដាំ ចាយាយទៅតាម ផ្កា កា ឧត្តម ឧត្តម និងរក្សា និងរក្សា និយាយ និយាយ ខ្ញុំទៅដាំផ្កា នៅក្នុងទៅកម្មដាក់ ដែល ដែរ លោកយាយ លោកយាយ បន្ទាប់ពី បន្ទាប់ពី ដាំផ្ការួច កម្មចាយរួច ជីដូនបាន គេទៅបាន បបួលចៅ បបួលដែរ ទៅអង្គុយលេង ក៏ទៅអង្គុយឯង ជីដូនរៀបរាប់ គេទៅក៏ ប្រាប់ចៅ កាប់ចាយ ការយាយនៅពីក្មេង កាយាយនៅពីផ្សេង យាយមានបងប្អូន អ្នកឯងមានបងអូន 3នាក់ បីនាក់ យាយតូចជាងគេ យាយទៅជាងគេ ហើយក៏មាន គេហើយក៏មាន ក្រែតូចជាងគេដែរ គេទៅជាងគេដែរ ជីដូននិយាយ គេទៅនិយាយ ពុកម៉ែរបស់យាយ លោកបាយបបោះយាយ តែងតែ តាតែ ឲ្យរង្វាន់ ឲ្យរង្វាន់ ដល់កូនណា ដល់កូនណា ដែលខំរៀន ដែលខំរៀន ជីដូនរៀបរាប់ គេទៅរៀបរាប់ បងប្រុសយាយ បងយកយាយ បានទទួល បានទទួល រង្វាន់ធំជាងគេ រង្វាន់ធំជាងគេ ជីដូនបន្ត គេទៅមកត បងស្រីយាយ បងស្រីយាយ ទទួលបាន ទទួលបាន រង្វាន់តូចជាង រង្វាន់តូចជាង បងប្រុស បងចោ រីឯយាយ រីឯយាយ ទទួលបាន ទទួលបាន តូចជាងគេ តូចជាងគេ បំផុត បំផុត ប៉ុន្តែយាយ ប៉ុន្តែយាយ សប្បាយចិត្តណាស់ សប្បាយទឹកណាស់ ថ្ងៃមួយ ថ្ងៃមួយ លោកយាយបាន លោកយាយបាន ឲ្យគ្រាប់ពូជ តែដល់ពូ ដល់បងបង តែបបងបង របស់យាយ របស់យាយ និងយាយ និងយាយ ដើម្បីយកទៅ ដើម្បីយកទៅ ដាំ ដាំ ជីដូនបន្ត ជីដូនបន្ត បងប្រុសយាយ បងប្រុសយាយ បានទទួលគ្រាប់ពូជ បានទទួលយ៉ាពូជ ធំជាងគេ ធំជាងគេ បំផុត បំផុត គឺគ្រាប់ស្វាយ គឺបបផ្លែ បងស្រីយាយ បងស្រីយាយ បានទទួលគ្រាប់ពូជ បានទទួលគ្រាប់ពូជ ជាងគ្រាប់